នៅសម័យបុរាណមានភូមិមួយឈ្មោះថាភូមិសែនជ័យដែលស្ថិតនៅដាច់ស្រយាលក្បែរជើងភ្នំដងរែកភូមិនេះពោរពេញទៅដោយដើមឈើចំណាស់និងធំដែលមានអាប់គ្របដណ្ដប់ជារៀងរាល់ព្រឹកនាយជ័យគឺជាបុរសខ្លាំងពូកែម្នាក់ប្រចាំភូមិគាត់មានរូបរាងមាំមួនសម្បុរស្រអែមស្រស់មានកែវភ្នែកមុតមាំនាយជ័យមិនមែនជាអ្នកប្រមាញ់ធម្មតាឡើយប៉ុន្តែគាត់ជាអ្នកកាន់សីលផងដែរជារៀងរាល់យប់ថ្ងៃសីលនាយជ័យតែងតែអង្គុយសមាធិក្នុងរោងសក្ការៈតូចមួយនៅខាងក្រោយផ្ទះដើម្បីសូត្រមន្តវិជ្ជាដែលគាត់បានរៀនសូត្រពីគ្រូសីលម្នាក់នៅភ្នំកលែនវិជ្ជាដែលគាត់បានរៀននោះគឺអាគមមហានិតដែលអនុញ្ញាតឲ្យគាត់ចេះស្ដាប់ភាសាដឹងនៅគ្រោះថ្នាក់និងជាពិសេសវិជ្ជាប្រែកលាជាដើមទោះបីជាមានចំណេះវិជ្ជាខ្ពង់ខ្ពស់យ៉ាងណាក៏ដោយនាយជ័យក៏មានចំណុចខ្សោយមួយគឺការស្រឡាញ់ភរិយាលើសលប់នាងសុកជាភរិយារបស់គាត់គឺជាស្ត្រីម្នាក់ដែលមានសម្រស់ឆើតឆាយមានដៃជើងស្រឡូនមើលទៅស្អាតគួរឲ្យស្រឡាញ់នាងតែងតែបារម្ភពីប្តីដែលចូលព្រៃបាត់រៀងរាល់ថ្ងៃប៉ុន្តែនាយជ័យតែងតែលួងលោមប្រពន្ធនិងបង្ហាញមន្តអាគមបន្តិចបន្តួចដើម្បីឲ្យនាងជឿជាក់ថានៅក្នុងព្រៃគ្មានសត្វណាឬក៏អ្នកណាម្នាក់អាចធ្វើបាបគាត់បានឡើយថ្ងៃមួយខណៈដែលព្រះអាទិត្យជិតអស្តង្គតនាយជ័យបានត្រឡប់ពីព្រៃវិញជាមួយនឹងសាច់យ៉ាងច្រើនគាត់បានប្រាប់នាងសុកទាំងទឹកមុខថាអូនដឹងទេបងបានសម្រេចវិជ្ជាចុងក្រោយហើយវិជ្ជានេះអាចឲ្យបងក្លាយជាស្ដេចព្រៃភ្នំបានគ្មានសត្រូវណាឬសត្វសាហាវកាចណាអាចយកឈ្នះបងបានឡើយសូម្បីតែខ្លាធំខ្លារខិនក៏ត្រូវបងបង្កាបនៅនឹងមុខបងដែរនាងសុកជាប្រពន្ធញញឹមទាំងភ័យខ្លាចនាងមិនដឹងថាការចង់ដឹងចង់ឃើញនិងការបង្អួតរបស់អំណាចប្តីនៅក្នុងថ្ងៃនោះគឺជាថ្ងៃនៃសោកនាដកម្មដែលផ្លាស់ប្ដូរជីវិតពួកគេជារៀងរហូតនាយជ័យបានរៀបចំទឹកមន្តធំមួយផ្ទាល់រួចផ្ដាំប្រពន្ធថាបន្តិចទៀតបើអូនមានឃើញអ្វីកើតឡើងសូមកុំភ័យឲ្យសោះចាំដល់បងធ្វើជាសញ្ញាសូមអូនយកទឹកមន្តនោះមកស្រោចលើខ្លួនបងដើម្បីឲ្យបងក្លាយជាមនុស្សវិញនៅក្នុងផ្ទះឈើចាស់ស្រាប់តែប្រែជាត្រជាក់ខ្យល់បក់បោកខ្លាំងទាំងមេឃដែលគ្មានភ្លៀងសោះនាយជ័យចាប់ផ្ដើមដោះអាវបង្ហាញស្នាមសាក់ដែលមានយ័ន្តពេញខ្នងកំពុងឡើងពណ៌ក្រហមដូចឈាមបន្ទាប់ពីផ្ដាំភរិយារួចរាល់មកនាយជ័យអង្គុយប៉ែនភ្នែននៅកណ្ដាលផ្ទះភ្នែកទាំងគូរបស់គាត់បិទជិតប៉ុន្តែរួមដៃរួមជើងរបស់គាត់បាសច្រងាងសំឡេងមន្តអាគមដែលគាត់សូត្រចេញពីមាត់លែងជាភាសាមនុស្សដែលស្ដាប់បានទៀតហើយវាប្រែជាសំឡេងក្រហមតិចងើពន្លឺចង្គៀងដែលបានដាក់ក្បែរនោះចាប់ផ្ដើមឆាបឆេះឡើងពណ៌ខៀវស្រងាត់នាងសុកដែលអង្គុយកាន់ផ្ទើទឹកមុននៅជ្រុងផ្ទះម្ខាងចាប់ផ្ដើមញ័រដៃទៅត្រើតភ្នែកសម្លឹងមើលទៅប្តីទាំងមិនហ៊ានដកដង្ហើមធំរំពេចនោះសំឡេងឆ្អឹងរបស់នាយជ័យចាប់ផ្ដើមបន្លឺឡើងហាក់ដូចជាមានដៃដ៏អាតកំបាំងទាញពន្លាត់សាច់ដុំរបស់គាត់នៅខាងក្នុងស្បែករបស់គាត់ដែលធ្លាប់តែរលោងចាប់ផ្ដើមប្រែដុះរោមក្រាស់មានពណ៌លឿងឆ្នោតខ្មៅចេញយ៉ាងឆាប់រហ័សក្រចកដៃរបស់គាត់បានដុះមកវែងនិងមុតស្រួចដូចជាកាំបិតកោរអ្វីដែលរន្ធត់បំផុតគឺផ្ទៃមុខរបស់គាត់វាកំពុងលូតចេញទៅមុខត្រចៀកឡើងស្រួចហើយធ្មេញចំពឹសក៏ដុះចេញមកក្រៅគួរឲ្យខ្លាចត្រឹមតែមួយប្រពេចភ្នែកបុរសដែលជាស្វាមីដ៏សង្ហាបានបាត់បង់រូបរាងទៅជំនួសមកវិញនៅសត្វខ្លាដ៏ធំមួយក្បាលភ្នែករបស់វាឡើងពណ៌ក្រហមច្រាលខ្លានោះបានក្រហមមួយយ៉ាងខ្លាំងរហូតធ្វើឲ្យផ្ទះឈើទាំងមូលរំជួយ និងធ្វើឲ្យវងសត្វស្លាបនៅខាងក្រៅផ្ទះហើរចេញប្រសាចពេញមេឃនាងសុកដែលឃើញទិដ្ឋភាពនោះផ្ទាល់ភ្នែកភាពភ័យខ្លាចក៏បានចូលគ្របដណ្ដប់ហួរក្បាលរបស់នាងទាំងស្រុងនាងភ្លេចអស់នៅពាក្យផ្ដែផ្ដាំរបស់ប្តីនាងភ្លេចថាខ្លានោះគឺជាប្តីរបស់នាងនៅពេលដែលខ្លាធំនោះងក់ក្បាលមកសម្លឹងនាងសុកបានស្រែកឡើងពេញលំហឹងដោយភាពស្លន់ស្លោជ្រុលនាងក៏បានក្រោកឈររត់ចេញទៅក្រៅផ្ទះ
ប៉ុន្តែជាអកុសលជើងរបស់នាងត្រូវបានទាត់ផ្តិលដែលជាទឹកមុនដាក់នៅក្បែរនោះផ្តិលប្រាក់នោះបានធ្លាក់ចុះទៅដីហើយទឹកមុនដោះរូបដែលជាក្តីសង្ឃឹមតែមួយគត់ដើម្បីឲ្យនាយជ័យត្រឡប់មកជាមនុស្សវិញក៏បានហូរចូលទៅប្រហោងក្តារផ្ទះជ្រាបចូលទៅដីអស់គ្មានសល់សំបីមួយដំណក់នាយជ័យក្នុងរូបរាងខ្លានៅពេលដែលឃើញទឹកមុនកំពប់អស់គាត់ក៏បានស្ទុះទៅរកក្តារនោះទាំងក្តីអស់សង្ឃឹមគាត់បានព្យាយាមលើកទឹកមុនដែលនៅសេសសល់នៅលើក្តារប៉ុន្តែវាមិនមានគ្រប់គ្រាន់នឹងឲ្យរំលាយអាគមដ៏ខ្លាំងក្លានេះឡើយវិញ្ញាណមនុស្សរបស់គាត់ចាប់ផ្ដើមចុះខ្សោយទៅហើយសភាវគតិជាសត្វព្រៃចាប់ផ្ដើមពុះកញ្ជ្រោលឡើងជំនួសវិញគាត់សម្លឹងមើលទៅភរិយាដែលកែវភ្នែកប្រែប្រួលពីក្តីស្រឡាញ់មកជាសេចក្តីស្រេកឃ្លានទៅវិញបន្ទាប់ពីទឹកមុនត្រូវកំពប់អស់គ្មានសល់ផ្ទះឈើដែលធ្លាប់តែមានភាពកក់ក្ដៅប្រែជាកន្លែងពោពេញទៅដោយភាពរន្ធត់និងឈឺចាប់នាយជ័យនៅក្នុងរូបរាងខ្លាធំបានត្រឹមតែបញ្ចេញសំឡេងក្រហឹមក្នុងបំពង់កយ៉ាងឈឺចាប់ភ្នែករបស់គាត់ដែលធ្លាប់តែស្លូតបូតមើលភរិយាដោយក្តីអាណិតស្រឡាញ់ស្រាប់តែចាប់ផ្ដើមឡើងពណ៌ក្រហមរនាលនៅនឹងពេលកដាលអាទ្រីតនាងសុកបានត្រឹមតែអង្គុយបត់ជើងលើកដៃសំពះប្តីទាំងទឹកភ្នែកហូរស្រក់ដាបថ្ពាល់ហើយនិយាយថាបងជ័យបងត្រឡប់មកវិញមកកុំទុកអូនចោលអីអូនខុសហើយដែលធ្វើឲ្យទឹកមុនរបស់បងកំពុបខ្លាធំដែលមានវិញ្ញាណនាយជ័យនៅសេសសល់បន្តិចបន្តួចបានដើរចូលមកជិតនាងរួចយកក្បាលដ៏ធំរបស់វាទៅផ្អែកស្មារបស់នាងជាលើកចុងក្រោយវាជាការលាគ្នាដ៏ឈឺចាប់មុនពេលដែលសភាវគតិសត្វព្រៃនិងអំណាចមុនខ្មៅបានលេបត្របាក់វិញ្ញាណរបស់មនុស្សរំពេចនោះខ្លាដ៏ធំក៏ស្ទុះលូតចេញតាមបង្អួចផ្ទះបំបោចូលទៅក្នុងព្រៃបាត់ស្រមោលនៅកណ្ដាលត្រៀតនាយជ័យមិនមែនជាសត្វខ្លាធម្មតានោះឡើយដោយអាគមប្រែកលាមិនត្រូវបានដោះវាក៏ស៊ីដល់ព្រលឹងនាយជ័យចាប់ផ្ដើមរៀនប្រើអំណាចងងឹតដែលខ្លួនមានស្រាប់ឥឡូវនេះគាត់មិនមែនជាមនុស្សហើយក៏មិនមែនជាសត្វខ្លាសុទ្ធសាធដែរគឺគាត់បានក្លាយជាព្រាយខ្លាក្នុងយប់នោះមេឃដ៏ខ្មៅងងឹតព្រាយខ្លាអាចបំបាំងកាយនិងប្រើសំឡេងមនុស្សដើម្បីហៅអ្នកភូមិវាអាចប្រែរូបរាងទៅជានាយជ័យទៅជាមនុស្សបានធម្មតាត្រឹមតែរយៈពេលខ្លីដើម្បីលួងលោមអ្នកដំណើរឲ្យចូលទៅក្នុងទីជម្រករបស់វារាល់សត្វឬមនុស្សព្រាយខ្លាស៊ីរួចហើយវិញ្ញាណរបស់ពួកគេទាំងអស់មិនអាចទៅចាប់ជាតិបានឡើយពួកគេត្រូវក្លាយជាខ្មោចបម្រើដែលត្រូវដើរហៅឈ្មោះសាច់ញាតិខ្លួនឯងឲ្យចូលមកក្នុងព្រៃដើម្បីឲ្យព្រាយខ្លាស៊ីបន្តមួយខែក្រោយមកអ្នកភូមិម្នាក់ឈ្មោះនីអ៊ុតបានចូលទៅក្នុងព្រៃដើម្បីរកវល្លិនៅពេលព្រលប់ស្រាប់តែគាត់ឮសំឡេងនាយជ័យហៅពីចម្ងាយនីអ៊ុតអើយមកទីនេះមកខ្ញុំបានរកឃើញឃ្មុំមួយដ៏ធំនីអ៊ុតដើរមិនដឹងរឿងក៏ដើរទៅតាមសំឡេងនោះទៅគាត់បានឃើញនាយជ័យអង្គុយបែរខ្នងនៅក្រោមដើមជ្រៃធំមួយប៉ុន្តែនៅពេលដែលនីអ៊ុតដើរទៅជិតស្រាប់តែឃើញនាយជ័យមានដុសកន្ទុយលូនចេញពីក្រោមហើយត្រចៀករបស់គាត់ដុសស្រួចមានរោមនៅខាងលើមិនទាន់នឹងបានស្រែកហៅផងនាយជ័យក៏ងាកមកទាំងមុខមាត់ជាសត្វខ្លារួចក៏ស្ទុះមកត្របាក់យកតែម្ដងចាប់ពីពេលនោះមកសម្រែកល្វើយនាពេលរាត្រីបានក្លាយជាសុបិនអាក្រក់សម្រាប់អ្នកភូមិសែនជ័យព្រាយខ្លានាយជ័យមិនត្រឹមតែស៊ីសាច់ប៉ុណ្ណោះទេប៉ុន្តែវាថែមទាំងចេះប្រើមន្តអាគមបំបាំងភ្នែកធ្វើឲ្យអ្នកភូមិដើរវង្វេងផ្លូវរកផ្លូវចេញទៅវិញមិនឃើញរហូតដល់ស្លាប់នឹងការស្រែកឃ្លានឬការអត់ចំណីជាដើមការប្រឈមមុខនឹងសង្គ្រាមអាគមលើភ្នំដងរែកបន្ទាប់ពីអ្នកភូមិបានបាត់ខ្លួនជាបន្តបន្ទាប់សេចក្តីភ័យខ្លាចបានគ្របដណ្ដប់លើភូមិសែនជ័យទាំងមូលគ្មាននរណាម្នាក់ហ៊ានចេញពីក្នុងផ្ទះបន្ទាប់ពីព្រះអាទិត្យអស់ស្ដង់គត់ឡើយនាងសុកដែលរស់នៅក្នុងវិបដិសារីក៏សម្រេចចិត្តលក់គ្រឿងអលង្ការដែលនៅសេសសល់ដើម្បីទៅអញ្ជើញលោកគ្រូកែវដែលជាលោកគ្រូអាគមចាស់ភាសានិងជាមិត្តរួមគ្រូជាមួយនាយជ័យឲ្យមកសង្គ្រោះវិញ្ញាណប្តីនិងការពារអ្នកភូមិលោកគ្រូកែវបានមកដល់ភូមិគាត់ដឹងច្បាស់ថានាយជ័យមិនមែនជាព្រាយខ្លាធម្មតាទេ
ប៉ុន្តែជាព្រាយខ្លាដែលមានមន្តអាគមការពារខ្លួនលោកគ្រូកែវបានបញ្ជាឲ្យអ្នកភូមិជួយគ្នាសាងសង់សាលាសំណាក់តូចមួយនៅមាត់ព្រៃរួចធ្វើពិធីសីមាអំបោះចងដៃដែលត្រូវសូត្រអាគម7 យប់ 7 ថ្ងៃនៅកណ្ដាលសាលាសំណាក់លោកគ្រូកែវបានរៀបចំស្លាធម៌បាយសីនិងយកស្បែកខ្លាដែលស្លាប់ដោយសាររន្ទះបាញ់មកធ្វើជាកម្រាលអង្គុយតាំងសមាធិលោកគ្រូបានប្រាប់អ្នកភូមិថាយប់នេះទោះមានឮសំឡេងអ្វីក៏ដោយឬឃើញរូបភាពអ្វីក៏ហាមដាច់ខាតមិនឲ្យដាច់សមាឲ្យសោះបើមិនដូច្នោះទេជីវិតអ្នកទាំងអស់គ្នានឹងត្រូវអស់នៅពេលនេះនៅពេលអាត្រិតឈានចូលមកដល់ខ្យល់ព្យុះចាប់ផ្ដើមបោកបក់យ៉ាងខ្លាំងដើមឈើធំធំបក់រេរាំរំពេចនោះសំឡេងក្រហមយ៉ាងរន្ធត់បានបន្លឺឡើងពីក្នុងព្រៃងងឹតភ្នែកពណ៌បៃតងរនាលមួយគូបានលេចឡើងព្រាយខ្លានាជ័យមិនបានមកម្នាក់ឯងនោះទេវាបាននាំមកនៅខ្មោចបំរើជាច្រើនដែលមានរូបរាងអាក្រក់ហោះហើរជុំវិញសីមាលោកគ្រូកែវដែលបានចងទុកព្រាយខ្លាបានប្រើមន្តអាគមរបស់វាបង្កើតជារូបភាពបោកបញ្ឆោតភ្នែករបស់លោកគ្រូកែវនាយជ័យបានដើរចេញពីក្នុងព្រៃរូបរាងជាមនុស្សរួចនិយាយទាំងទឹកភ្នែកថាលោកគ្រូអើយជួយខ្ញុំផងខ្ញុំរងាណាស់ខ្ញុំចង់ចូលទៅជិតភ្លើងប៉ុន្តែលោកគ្រូកែវមិនញញើតឡើយគាត់បានចាប់យកអំបោះសីមារួចសូត្របាលីដែលសត្វខ្លាចបំផុតធ្វើឲ្យរូបភាពបោកបញ្ឆោតនោះរលាយបាត់អស់បន្សល់ទុកតែខ្លាធំដ៏កាយសាហាវមួយកំពុងខឹងសម្បាព្រាយខ្លាបានស្ទុះមកបុកខ្សែសីមាបង្កើតទៅជាពន្លឺឆាបឆេះលោកគ្រូកែវបានយកដំបងដែលធ្វើអំពីឈើក្រញូងដែលបានដាស់អាគមរួចវាយសង្កត់ទៅលើដីដើម្បីបង្កើតទៅជាសំឡេងក្រហមតបតទៅវិញការប្រយុទ្ធគ្នារវាងអាគមសនិងអាគមខ្មៅបានអូសបន្លាយអស់ជាច្រើនម៉ោងព្រាយខ្លានាជ័យបានប្រើវិជាបំបែងភាគបង្កើតទៅជាខ្លារាប់សិបក្បាលស្ទុះមកពីគ្រប់ទិសទីលោកគ្រូកែវក៏មិនអន់ដែរគាត់បានយកអង្ករបាចទៅលើអាកាសអង្ករនោះក៏ប្រែទៅជាសត្វកន្លងមាសរាប់ពាន់ក្បាលហោះទៅទិចភ្នែកព្រាយខ្លាធ្វើឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរទោះបីជាមានការរងរបួសក៏ព្រាយខ្លាមិនព្រមចុះចាញ់វានៅប្រើក្បាច់ចុងក្រោយគឺសម្រេចបំបីវិញ្ញាណដែលធ្វើឲ្យអ្នកភូមិដែលសង្កេតមើលពីចម្ងាយខ្លះដួលសន្លប់ខ្លះហូរឈាមតាមត្រចៀកតែលោកគ្រូកែវដឹងថាបើមិនប្រើប្រខាន់ជ័យដែលដាក់មុនដោះរូបនោះមិនអាចយកឈ្នះព្រាយខ្លាបានឡើយការប្រយុទ្ធគ្នាយ៉ាងសាហាវនៅមាត់ព្រៃបានឈានដល់ចំណុចកំពូលព្រាយខ្លានាជ័យបានរងរបួសក៏ដោយបានបញ្ចេញសម្រែកចុងក្រោយធ្វើឲ្យព្រៃទាំងមូលញ័ររន្ធត់លោកគ្រូកែវដឹងថាពេលវេលាបានមកដល់ហើយគាត់មិនអាចបងអង់យូរបានទេព្រោះព្រះអាទិត្យជិតនឹងរះហើយដែលជាពេលវេលាធ្វើឲ្យអាគមខ្មៅមានមហិទ្ធិឫទ្ធិបំផុតលោកគ្រូកែវបានដកព្រះខ័នជ័យដែលជាដាវអាតកំបាំងសូនធ្វើពីសំរិទ្ធកាន់ក្នុងដៃគាត់ងាកទៅរកនាងសុកដែលកំពុងអង្គុយញ័រទៅត្រើតរួចនិយាយថានាងសុកចូលយកទឹកមន្តដែលនៅសេសសល់ក្នុងផ្ទើនេះទៅស្រោចនៅលើព្រាយខ្លានៅពេលដែលខ្ញុំវាក្បាលវាត្រូវមួយដំបងឲ្យដួលនេះជាឱកាសតែមួយគត់ដើម្បីជួយប្តីរបស់នាងទោះបីជានាងខ្លាចប៉ុន្តែក្តីស្រឡាញ់ចំពោះប្តីធ្វើឲ្យនាងមានកម្លាំងរឹងមាំនាងបានសុខចិត្តយកផ្ទើទឹកមុនរួចរត់សម្ដៅទៅសង្វៀនអាគមរបស់លោកគ្រូកែវដែលបានសូត្របាលីរួចគប់ដំបងសម្ដៅទៅលើថ្ងាសព្រាយខ្លាដួលថ្មទៅលើដីបញ្ចេញសំឡេងធ្ងោដូចមនុស្សក្នុងខណៈនោះនាងសុកក៏បានស្ទុះទៅចាប់យកទឹកមុនស្រោចពីលើក្បាលខ្លាទាំងទឹកភ្នែករំពេចនោះរោមខ្លាចាប់ផ្ដើមជ្រុះចេញពីខ្លួនក្រចកដែលមុតស្រួចចាប់ផ្ដើមរួមតូចវិញរូបរាងខ្លាដ៏ធំបានរលាយបាត់បន្តិចម្ដងជំនួសមកវិញនៅរូបរាងរបស់នាយជ័យដែលបានដេកដង្ហក់ក្នុងសភាពទន់ខ្សោយយទីបំផុតប៉ុន្តែដោយសារគាត់បានคล้ายជាព្រាយយូរពេករូបរាងកាយរបស់គាត់ត្រូវបានខូចគាត់មិនអាចរស់នៅជាមនុស្សបានតទៅទៀតទេនាយជ័យបើកភ្នែកសម្លឹងមើលភរិយាជាលើកចុងក្រោយ
ដោយកែវភ្នែកដ៏សែនស្រទន់ហើយនិយាយថាអូនបងអរគុណអូនហើយដែលជួយបងឲ្យរួចផុតពីកម្មពៀរមួយនេះកុំស្ដាយក្រោយអីនេះជាលទ្ធផលរបស់បងដែលមានភាពអំនួតពេកចូលអូនរស់នៅឲ្យមានសេចក្តីសុខចុះពន្លឺពណ៌សមួយបានហោះចេញពីទ្រូងរបស់នាយជ័យឆ្ពោះទៅកាន់មេឃដែលកំពុងភ្លឺព្រួងព្រាតរូបរាងកាយរបស់គាត់ក៏ប្រែទៅជាធូលីបក់ទៅតាមខ្យល់ចាប់ពីពេលនោះមកភូមិសែនជ័យបានត្រឡប់មានសេចក្តីសុខឡើងវិញ